記得當時誰路過，秒針忽然停頓過，氣溫濕度曾驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚，心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也在接落，像當初。ទីនោះរញ៉េរញ៉ៃណាស់នេះមិនគួរនាំគេទៅទេក៏មនុស្សលំដាប់ខ្ពស់ពិតជាចាប់ណាស់មើលទៅរូបរាងនាងដូចមិនដឹងអីសម័យនេះហើយនៅនិយមធ្វើឆោតទៀតដែរស្រីណាក៏ចង់ចូលគ្រួសារអ្នកមានដែរនាងកុំប្រាប់ខ្ញុំថាមិនចង់ណាខ្ញុំយល់ថាពួកខ្ញុំស្រឡាញ់គ្នាទៅមកខ្ញុំមិនបោះបង់សងសាម្នាក់នឹងទេបើឯងស្រឡាញ់គេអញ្ចឹងស្អីក៏មិនចាំបាច់ខ្វល់ដែរខ្ញុំចូលថានេះមិនមែនជាភ្ញៀវរយៈកលទូទៅទេប្រហែលជាមានគេចង់ប្រជែងជាមួយប៉ូលីសនិងរដ្ឋាភិបាលពួកយើងការពិតចំណុចជាច្រើនក្នុងជីវភាពសុទ្ធតែជាកលឹះបំបាច់ក្តីមានជនអនាមិកចិត្តល្អម្នាក់ផ្ញើលុយ 8,000 មកពេទ្យឲ្យពូឆាយតម្រុយណាក៏មិនអាចចោលដែរលោកលិនទូ ATM ធនាគារកានសាងសាខាវាងជាវមានក្រដាសប្រាក់ថ្មីមួយចំនួនក្រដាស 1,200 សន្លឹកនេះគឺនៅក្នុងចំណាំនោះតាមកំណត់ត្រាជួញដូរនិងលេខរៀងក្រដាសប្រាក់ថ្មីធនាគារឆែកឃើញអ្នកដែលដកប្រាក់នេះគឺលោកសុំសួរនៅថ្ងៃទី8 ម៉ោង 3 រសៀលលោកមានដកលុយ 6,000 ឬអត់មានចុះលោកមានឧបត្ថម្ភលុយ 8,000 ឲ្យឈិនយើឆាយដែលរបួសដោយសារផ្ទុះគ្រាប់បែកដែរទេច្បាស់ជាអត់ឲ្យលោកប៉ូលីស 8,000 ច្រើនខ្លាំងណាស់ពិតមែនណាលោកប៉ូលីសជឿខ្ញុំទៅខ្ញុំប្រាប់លោកត្រង់ចុះខ្ញុំកំពុងតែរកលុយដែរថ្លាម៉ាក់ខ្ញុំមានបញ្ហាវះកាត់ខែមុនគិតលុយអស់ 10,000 ពេលនេះខ្ញុំនៅជាពាក់លុយគេនៅឡើយទេលោកនៅចាំថាចាយលុយនេះយ៉ាងម៉េចទេឬក៏មានឲ្យនរណាខ្ចីទេ 3,000 សងបំណុលកាស 1,000 ដាក់ចូលគណនីភ្នាល់តាមទូរស័ព្ទដោយឡែក 2,000 ទៀតសងឲ្យមិត្តម្នាក់គឺឈ្មោះថាបែនអ្នកណែនាំសុខភាពដែលក្រុមហ៊ុនទើបជួលមកខ្ញុំទើបដឹងហើយម្ដាយលីនជឺឆឹងខែមុនបានវះកាត់គ្រឿងក្នុងមែនបងប្រុសគេថា2អ្នកបងប្អូនគេចំណាយថ្លៃវះកាត់ម្នាក់ជាង 30,000 ខ្ញុំឆាយជាមួយធនាគារនិងក្លឹបពិសេសបញ្ជាក់ថានៅថ្ងៃតែមួយដែលដកប្រាក់គេសងបំណុលកាត់អស់ 3,000 ដាក់ 1,000 ចូលគណនីក្លឹបពិសេសលុយ 3,000 ដែលគេសងបំណុលកាត់ធនាគារប្រហែលជាយកអតិថិជនផ្សេងថាមិនបានផ្ទេរពី3ដងទៅហើយទេដល់ទៅក្រដាសប្រាក់2សន្លឹកជាមួយគ្នាឲ្យកម្មមិនច្រើនទេ 2,000 នេះច្បាស់ជាសងអ្នកណែនាំសុខភាពនោះតើលុយគឺអ្នកណែនាំសុខភាពផ្ញើទៅពេទ្យមែនក៏មិនបញ្ជាក់ថាគេគួរឲ្យសង្ស័យដែរប្រហែលជាគេចិត្តល្អមិនថាអ្នកណែនាំសុខភាពនោះចិត្តល្អឬអត់ទេតម្រុយណាក៏មិនអាចចោលដែរអញ្ចឹងគេមកសួរមកខ្ញុំជាអ្នកណែនាំសុខភាពអត់គិតថ្លៃថ្មីនេះគឺបានចុះកងត្រាជាមួយនឹងក្រុមហ៊ុនធានខុនបើកថ្នាក់ជួការទទួលបន្ទុកបន្ធូរសម្ភារឲ្យបុគ្គលិកលិនជើឆឹងក៏បានដែរខ្ញុំនឹងគេមាននិស័យពេលទំនេរក៏នាំគ្នាមកចាក់សេះទៀតផងណាគឺបែបនេះលោកធ្លាប់ឲ្យគេខ្ចីលុយទេពីខែមុនខ្ញុំឲ្យគេខ្ចី 2,000 ប្រហែលគេឆាប់សងខ្ញុំវិញទេចាំបានលុយ 2,000 នោះចាយរបៀបមិនទេចាយពិតជាមិនសូវចាំទេព្រោះ 2-3 ថ្ងៃនោះគឺខ្ញុំចាយលុយអស់ច្រើនណាស់លោកមិនបានប្រាក់ខែដកជាង 10,000 ចាយទៀតផងណាចុះជាង 10,000 នោះលោកចាយវារបៀបម៉េចចំនួនតិចតួចខ្ញុំពិតជាមិនចាំទេតែ 2-3 ថ្ងៃមុនគឺខ្ញុំបានដក 8,000 គឺផ្ញើទៅឲ្យពេទ្យឧបត្ថម្ភឲ្យជនរងគ្រោះដោយសារគ្រាប់បែកណែកដា 1,000 ពីសន្លឹកនេះមែនទេលោកចំណាំបាននេះគឺលុយ 2,000 ដែលលោកសងគេឬមួយក៏អត់ខ្ញុំគិតថាកដា 1,000 នេះប្រហែលគ្នាតែលុយលីនជើឆឹងខ្ញុំសងគឺសុទ្ធតែថ្មីខ្ញុំគិតថាមិនគួរឲ្យឆ្ងល់ដែរលោកឧបត្ថម្ភលុយឲ្យជនរងគ្រោះលោកស្គាល់គេខ្ញុំអត់ស្គាល់ទេប៉ុន្តែខ្ញុំមើលកាសែតខ្ញុំយល់ថាគួរឲ្យអាណិតថែមទាំងរបួសគ្រាប់បែកអាណិតគាត់ទើបឧបត្ថម្ភលុយឲ្យគាត់ទៅលោកអត់ត្រូវអីនឹងគាត់ទេឧបត្ថម្ភ 8,000 ឲ្យគាត់លោកមានលុយច្រើនណាស់ខ្ញុំក៏ធ្វើការគេដែរ
តែការនៅទូចធ្លាប់រៀននៅបរទេសធ្លាប់ឈឺធ្ងន់ម្ដងដោយស្លាប់ហើយរួចឡើងវិញគឺយល់ថាធ្វើបន់ឲ្យបានច្រើនខ្ញុំតែឧបត្ថម្ភប្រាក់ឲ្យអង្គការសប្បុរសធម៌ដែរបានហើយពួកខ្ញុំចង់សួរថាប៉ុណ្ណឹងទៅរំខានហើយបានអីទេបើត្រូវការទៀតអាចរកខ្ញុំបានគ្រប់ពេលណាអរគុណហើយស្រីមុតស្រួចជូនដំណើរគេទៅយេសាអរគុណលោកសឺម្នាក់នេះមិនគួរឲ្យសង្ស័យនោះទេតម្រុយមិនចាំបាច់តាមសិនប្រម៉ូទធនធានតាមផ្នែកផ្សេង Yes sir ធ្វើបានល្អសាងបុណ្យបានបុណ្យបងប្អូនទាំងអស់គ្នាសាងបុណ្យកុសលតែជួយក៏មិនអីដែរបងប្អូនទាំងអស់គ្នាធ្វើល្អបានល្អសាងបុណ្យបានបុណ្យសាលាដែលកូនប្រុសនាងរៀនគឺអង្គការនេះចេញលុយកសាងឧបត្ថម្ភច្រើនតិចទៅអាចារ្យខ្ញុំឧបត្ថម្ភ100អរគុណហើយអរគុណហើយអ្នកនាងចាងចិត្តល្អម្លឹងលើកក្រោយមកតូបខ្ញុំទិញកាសែតខ្ញុំថែមក្តាស់ជូបមាត់មួយកញ្ចប់ឲ្យល្អបានល្អសាងបុណ្យបានបុណ្យបងធំបងទី2ដែរមែនទេខ្ញុំញ៉ាំអីនៅក្បែរនេះមកមើលបានលទ្ធផលយ៉ាងម៉េចចាំមិនហើយគ្រាន់បើស្រីមុតស្រួយលើថាបានលទ្ធផលល្អគួរសមគុំទៅបានអ្នកចិត្តខាងគ្រប់ត្រល្អណាស់ឆ្នាំនេះមិនបាច់ដល់ថ្ងៃទី2ទេមិនប្រកាសទេលោកនីហ្វៃទទួលបានដំណឹងថាអាវ៉ាន់ក៏គ្រាន់បើដែរពួកយើងប្រហែលគ្នាទេមិនទាន់ដល់ពេលឈប់មិនដឹងឈ្នះចាញ់ឡើយប្រហែលបានលោកនីហ្វៃធ្វើប្រធានប្រកាសជាមិនឲ្យចាញ់គេទេត្រអត់សំខាន់គឺធ្វើបុណ្យឈ្នះចាញ់អត់បញ្ហាទេបើយើងមកទៅពួកយើងឈ្នះចិត្តខាងក៏សប្បាយចិត្តដែរត្រីខ្ញុំក៏ត្រូវគ្រប់គ្នាខ្ញុំក៏ជាចំណាយជើងមកទៅដែរមើលនេះអូស្រីមុតស្រួចឯងតែទលាយម្លេះស្រីមុតស្រួយឯងគ្រប់ត្រយើងប៉ាច្បាស់ជាសប្បាយចិត្តហើយតែឧស្សាហ៍ធ្វើបុណ្យតិចតួចក៏មិនអីដែរលោកនេហ្វៃកូនប៉ាឧបត្ថម្ភតែ500ទេនៅសល់សតែឃើញស្លីឧបត្ថម្ភគេមានចិត្តម្លឹងកុំភ្លេចអរគុណគេជួប៉ាផងទៅបានលោកនេហ្វៃមើលចុះគេរស់នៅប៉ាន់សានឆ្លងតំបន់មកគាំទ្រយើងបន្ទីលើកនេះប្រកាសជាឈ្នះមិនខានទេដឹងតែឈ្នះហើយជួឲ្យមិនទាន់មានដំណឹងក្រែងថាមុនប្រាប់មេឃងងឹតឬមួយពួកយើងចាញ់ហើយកុំទះសាណែផឹកតែសិនទៅមែនហើយពេលនេះឈ្នះចាញ់ដឹងហើយមិនបាញ់ទះសាទេនៅតែពាក្យដដែលសំខាន់គឺធ្វើបុណ្យមែនហើយនៅថាមិនទះសាទៀតអត់ទះសាទេគ្រាន់តែឆាប់ចង់ដឹងបងគួយឬមួយមានលទ្ធផលអាឡូបងគួយឈ្នះឬចាញ់ទៅមែនហ៎ចាញ់ហើយតែគឺតំបន់អាវ៉ាន់មិនពួកយើងទេឈ្នះហើយយកស្អែកយើងត្រូវទៅស្ថានីយ៍ទូរទស្សន៍ឆាប់រៀបចំបាយញ៉ាំទាន់ហាងខាងក្រៅមិនទាន់បិទពួកយើងត្រូវទិញអាក្រូសេឲ្យសមរម្យរៀបបាយញ៉ាំហើយលើកនេះពួកយើងច្បាស់ជាមានអនុភាពហើយលើកនេះពួកយើងសំណាងណាស់ឈ្នះអាវ៉ាន់តែ$4,000ទេអញ្ចឹងមិនដោយសារទៅលុយ5,000ស្រីមុតស្រួចហើយដូច្នេះទើបខ្ញុំថាលោកប្រូល្អមែនស្រីមុតស្រួចមានកសែភ្នែកលន់ណាស់មកប៉ុកទៀតអ្នកផ្ទះស្រីមុតស្រួចតើបែរជាប្រទះពួកគេមកធ្វើអីប្រហែលជាមកមើលហើយតួអង្គតូចតាចសោះក៏ថតរូបច្រើនដែរជាតិមុនមិនដែលឃើញសិល្បករអរគុណកុំខ្វល់នឹងពួកគេទៅមុខទីថតស្អាតគ្រាន់បើនេះមកប៉ុស្តិ៍នេះព្រិលណាស់ហើយបងប្រុសលោកនេះហ្វៃធ្វើអីហ្នឹងមិនជជូម្លេះអ្នកដឹករឿងនិយាយថានិយាយជាមួយគាត់យូរពេកហើយយ៉ាងម៉េចទៅម្នាក់នោះគឺអាឡិចគេតែទិញផ្លែឈើខ្ញុំជ្រើសរើសឲ្យគេជាមិត្តចាស់តើទៅនិយាយជាមួយពី3ម៉ាត់ដែរទេអរគុណប្រធានជីងគម្រោងចុងក្រោយយប់នេះនាងជាអ្នកឧបត្ថម្ភពេលសម្ដែងចប់ដល់វេនពួកនាងចេញហើយចាដឹងហើយចាំនៅក្នុងបន្ទប់ផាត់មុខមួយផ្លែទៅបន្តិចទៀតចាំខ្ញុំប្រាប់អរគុណមិនក៏ពួកគេនៅទីនេះថ្ងៃនេះមានការអង្គាសប្រាក់ខាងយើងមកតៃឈ្នះយើងមកតៃអញ្ចឹងសោះណោះដែរលឿនទៅកុំឲ្យជួបមុខគ្នាកុំព្រួយអី BA រដូវកាលថ្មីប្រកាសជាលឿនអរគុណទុកជាមុនខ្ញុំប្រញាប់ចូល studio លើកក្រោយចាំនិយាយគ្នាចុះបាយបាយអាឡេចែកដល់ណាបានជួបលោកនៅទីនេះ
លោកគឺ ហ៊ុនឈីវ គឺហ៊ុនឈី ប វ ងលៀងហាងផ្លែឈើហ៊ុនឈីវក្រុងឈីវឡុងលោកទិញទុរេនខ្ញុំជាអ្នករើសឲ្យ នឹកឃើញហើយយ៉ាងម៉េច នៅជាមួយនឹង Steffi នៅ Line មែនទេហើយកុំបារម្ភអីខ្ញុំអត់ប្រាប់អ្នកណាទេ អត់ទោះគេរកខ្ញុំហើយចាំនិយាយគ្នាលើក្រោយចុះបាយបាយបាយអូនប្រុស ណែហើយឯងជួលមកធ្វើស្អី ខ្ញុំទើបទៅជួបមិត្តចាស់នឹងណា ជិតដល់វេនពួកយើងហើយកុំឲ្យគេដើររមមិនល្អទី អូខេអត់បញ្ហាទេត្រៀមខ្លួនមកជួបគ្នាតែទៀតណា លោកជីងលោកស្រីជីងចៃដនម្លេះប្រទះគ្នានៅទីនេះមែនហើយចៃដនម្លេះមកធ្វើភ្ញៀវកិត្តិយសហ៎ អេណាស្តេស៊ីជាប្រធានគេអញ្ជើញខ្ញុំមកចែករង្វាន់ចិត្តដល់ម៉ោងហើយតាមមែនឬអត់ ត្រៀមខ្លួនហើយ អញ្ចឹងមិនរំខានទេ អេឯណាកវលពេជ្រខ្ញុំអេពួកលោកកំអាល់ទៅពួកលោកកំអាល់ទៅពួកលោកកំអាល់ទៅ ពួកខ្ញុំហ៎ នឹងហើយគឺលោកមិញនេះកវលពេជ្រខ្ញុំនៅលើតុច្បាស់ណាស់លោកចូលមកភ្លាមក៏បាត់មិនមែនលោកលួចតែណាលួចទៅឆាប់ឲ្យមកឲ្យជាង5លានណា ស្រីឈួតនេះឈួតទេខ្ញុំចាប់បាច់លួចកវលលៀងដែរអី មិនមែនលោកលួចណាលួចឆាប់យកចេញមកកំអាល់ទៅ រកមើលច្បាស់ទៅមានអី នេះលួចកវលពេជ្រខ្ញុំចង់ប្តឹងប៉ូលីសចាប់គេ ដឹងទៅ ណែយល់ច្រឡំទេឲ្យកូនខ្ញុំអត់ចេះលួចរបស់គេទេ ម៉ែណៃស្រីឈួតម៉ែនេះគឺខ្ញុំជួបមិត្តចាស់ជជែកតែ2-3ម៉ាត់ខ្ញុំចាំបាច់លួចកវលលៀងទេលេងសើចពេកហើយ លោកកុំស្ដាប់គេអីនេះលេខច្បាស់ណាស់ សុំសួរថាមិត្តចាស់លោកឈ្មោះអី ណែ នេះបន្ទប់ផាត់មុខភ្ញៀវ VIP គេមិននឹងអាចស្គាល់នរណាទៅប្តឹងប៉ូលីសចាប់គេទៅ មណ្ឌលឃុំក្រុងបន្ទប់ផាត់មុខលេខ1មានគេបាត់អីវ៉ាន់ អូលោកជីងលោកស្រីជីងពួកខ្ញុំស្គាល់គ្នាមិនចិត្តទៅចូលទេ អូនស្រីខ្ញុំនិងកូនប្រុសគាត់គឺស្រឡាញ់គ្នា ថ្ងៃក្រោយពួកខ្ញុំត្រូវធ្វើជាញាតិពួកខ្ញុំចូលមករកពួកគេមិនបានទេ វិចតូរី Kingsley ស្រឡាញ់គ្នាជាមួយកូនស្រីគេមែនទេ ចាកូនប្រុសខ្ញុំស្គាល់កូនស្រីរបស់គេធ្លាប់ណាត់ជួបគ្នាប៉ុន្តែយូរវ័យពិបាកឋានណាពួកខ្ញុំទើបតែឃើញពួកគេមកនិយាយត្រង់ចុះពួកខ្ញុំធ្លាប់ជួបមុខគេតែម្ដងទេ មែនហើយពួកខ្ញុំអត់ចិត្តស្និទ្ធទេបើបាត់របងគួរតែស៊ើបឲ្យច្បាស់ អូនសម្លាញ់កវលអូននៅបងតើនេះមិញបងឃើញអូនជជែកគ្នាដូច្នេះទើបបងយកទុក ការពិតទៅប្តីនាងគឺជាចោល ជាការយល់ច្រឡំអស់អីហើយអញ្ចឹងបានទីនេះហៅថាបន្ទប់ផាត់មុខម្នាក់ពាក់របាំងមុខប្រកាន់វណ្ណៈ ភ្នែកឆ្កែមើងងាយគីពើមណាស់ ហុយមុនប្រកាសជើងឯកអគារប្រាក់ឆ្នាំនេះជាណាពួកយើងសូមអញ្ជើញភ្ញៀវដែលចែករង្វាន់ថ្ងៃនេះគឺប្រធានកិត្តិយសអប់រំមូលនិធិសប្បុរសនាយិកាជាងគូជូឡើងមកវេទិកាសូមអញ្ជើញនាយិកាជាងជើងឯកឆ្នាំនេះសហការនៅយើងម៉ាទីសូមអបអរអគារប្រាក់សរុបបាន20380ចឹងពេលនេះសូមអញ្ជើញអ្នកតំណាងឲ្យបងប្អូននៅយើងម៉ាទីទាំងអស់សូមអញ្ជើញសូមអបអរ អរគុណ សូមអបអរបងប្អូននៅយើងម៉ាទីសូមអបអរលោកស៊ីឆ្នាំនេះជាប់ជើងឯកមានអារម្មណ៍យ៉ាងម៉េចដែរទៅ ច្បាស់ជាសប្បាយចិត្តហើយបងប្អូនទាំងអស់គ្នាពីមុនមានគេមើលស្រាលយើងមកទីពួកយើងចុងក្រោយដោយបានគ្រប់គ្នាគាំទ្រពួកយើងឈ្នះហើយបញ្ជាក់ថាយើងមកទីអាចធ្វើបានតំបន់ពួកយើងអ្វីត្បិតតែសម្បូរអ្នកតូចតាចតែពួកយើងមិនក្រចិត្តទេធ្វើបន់មានលុយចេញលុយមានកម្លាំងចេញកម្លាំងមានចិត្តសប្បុរសសុទ្ធតែអ្នកលំដាប់ល្អគ្មាននរណាមើលស្រាលបានទេជ័យយោយើងមកទី នាយិកាឮថាកូនប្រុសអ្នកមានស្នេហា Professor King និងកូនស្រីអ្នកតំណាងនៃយើងម៉ាទីស្រឡាញ់គ្នាយូរហើយនៅ វិទូរីមិនពេញចិត្តពួកគេស្រឡាញ់គ្នាមែនទេ មិនពេញចិត្តកំណត់នារីនោះមែនទេ ប្រសានតែមក មែនសូមមានប្រសានតែមកអ្នកស្រីសានតែយិកា មែនហើយ មានប្រសានតែការមានប្រសាន ចាំមិនហើយចាំបាយស្រីសូមឆ្លើយទៅពួកយើងតិចមក មានប្រសានតែមកស្រី ស្រីជប់សិនស្រី បាត់ទ្វារទៅ ស្រីសូមឆ្លើយទៅពួកយើងតិចមក ស
ស្រីឈួតនោះលប់សតិថាខ្ញុំលួចកវ៉ាល់គុជរបស់គេ មិនមែនកវលគុជទេគឺកវលពេជ្រ មានជ្រូកពាក់កវ៉ាល់អញ្ចឹងមិនកវ៉ាល់ជ្រូកហ៎ចរិតអន់ណាស់ធ្វើបន់ច្រើនប៉ុណ្ណាក៏អត់ប្រយោជន៍ដែរ មនុស្សលំដាប់ខ្ពស់ពិតជាលាក់ពុតខ្លាំងណាស់អ្នកផ្ទះ Kingsley ក៏ប្រកាន់វណ្ណៈដែរមើលស្រាលពួកយើងអ្នកយើងមកទី អញ្ចឹងបានជាខ្ញុំឃើញបងនិយាយបែបនោះក្នុងទូរទស្សន៍ការពិតបងនិយាយឲ្យពួកគេស្ដាប់ នឹងហើយ លោកនេះហ្វេទុកមុខឲ្យគេហើយបើជាខ្ញុំវិញជេរគេដល់ស្ពឹកមុខបដៅគេឲ្យដឹងម្ដងចាំមើលគេនៅមានអីនិយាយទៀតបងស្រីខ្ញុំមានអន់ណែណា មែនហើយ តែគេថាម៉េច គេថាស្រីមុតស្រួចណាត់ជួបកូនប្រុសគេតែពីរ3ដងទេហើយនឹងយុវវ័យឥឡូវពិបាកថាខ្លាំងណាស់ណា ស្អប់ខ្ពើមស្រីមុតស្រួចច្បាស់ណាស់ មិញគេទើបធ្វើឲ្យទ្រាំមិនបានមួយថ្ងៃបូនមាត់ធ្វើរឹកពីខ្ពង់ខ្ពស់ដូចរមូលកាពើបើធ្វើជាសាច់ញារបស់ពួកយើងបងធំច្បាស់ជាឈាមខកក្នុងគុកបានមុនគេហើយ ការពិតអ្នកផ្ទះគេយ៉ាងម៉េចមិនសំខាន់ទេសំខាន់ Kingsley ល្អចំពោះឯង ខ្ញុំគ្មានអីទេខ្ញុំមិនអីទេ ម៉ាក់នៅឈឺទេ ធូរច្រើនហើយរបួសគឺជារឿងតូចពេលនេះខ្ញុំខ្លាចរូបថតដែលខ្ញុំដួលត្រូវគេចុះផ្សាយខ្មាស់គេណា វិកតូរីកុំព្រួយអីខ្ញុំផ្ដាំរួចហើយនាយកនិពន្ធសត្វតព្រមនឹងខ្ញុំថាមិនចុះផ្សាយរូបបងដួលទេ អរគុណ មុខមាត់គេជាអ្នកឲ្យខ្ញុំមិនមែនមើលស្រាលពួកគេទេតែពួកគេទៅទទួលរង្វាន់ក៏ទទួលទៅថែមទាំងដើរគ្រប់ទិសទីសុំហត្ថលេខានឹងថតរូបចូលបន្ទប់ផាត់មុខភ្ញៀវ VIP ត្រូវគេយល់ច្រឡំគឺមកពីខ្លួនឯងបងប្រុសថាទៅមើលត្រូវអត់ មែនហើយចំណាស់នឹងហើយនៅដៃចាប់សិល្បករថតរូបសុំហត្ថលេខាការពិតពួកគាត់ទៅស្ថានីយ៍លើកទី1ធ្វើអញ្ចឹងគឺទូទៅហើយលើកមុនប៉ានៅ London ជួប Tiger Woods ប៉ាក៏សុំហត្ថលេខាគេដែរកាលនោះកែភ្នែកប៉ាដូចជា fan ខ្លាំងណាស់ និយាយរួមឲ្យប្រធានផ្សេងដឹងថាពួកគេស្គាល់ខ្ញុំមានអារម្មណ៍ខ្មាស់គេ លើកក្រោយមីងប្រាប់គេថាសូម្បីខ្ញុំជាក្មួយក៏មីងមិនស្គាល់ដែរអញ្ចឹងលែងខ្មាស់គេហើយសុំទោសរឿងម្សិលមិញប្រហែលជាយល់ច្រឡំពាក្យសម្ដីម៉ាក់ខ្ញុំគ្មានចិត្តធ្វើឲ្យអ៊ំប្រុសពិបាកទេសុំទោសជំនួសពួកគាត់ មិនអីទេប៉ានិងបងខ្ញុំមិនអីទេកុំព្រួយអី មិនអញ្ចឹងរកឱកាសឲ្យពួកគាត់ជួបគ្នាទៅ ចាំមានពេលទំនេរ លេងទំនេរហើយ លោកសា ខ្ញុំថាស្រីមុតស្រួចលេងទំនេរហើយ ចុះមិនក៏អញទំនេរមករកខ្ញុំ ខ្ញុំបាននិយាយកិច្ចការរួម រឿងក្តីក្របបាញ់នោះទៀតហើយហ៎ នៅមានអីទៀតឬមួយរកពិភពពីរនាក់ឯងសុំទោសដកវិញបាទនាងប្រាប់ឃើញឈប់ជួយខ្ញុំចប់ហើយ អញជាថ្នាក់លើស្រីមុតស្រួចរឿងអីខ្ញុំមិនជួយមានការអីនិយាយមក ខ្ញុំបានដាក់ក្របបែកមានអត្ថភាពខ្លាំងមួយនៅគុំផ្កាខាងក្រៅមណ្ឌលពាណិជ្ជកម្មស៊ីតា40នាទីទៀតនឹងផ្ទុះ ការប៉ុណ្ណឹងខាងផតតាមបានបញ្ជាក់ហើយសំឡេងប្តឹងប៉ូលីសជាសំឡេងសំយោគអេឡិចត្រូនិក លេខជនបង្កក្រោយពេលភ្ជាប់នឹងមណ្ឌលប្តឹង999និងមុនពេលចាក់សំឡេងសំយោគមានពេលឈប់1វិនាទីនេះជាវិសាលគមនៃសំឡេងនិយាយទូរស័ព្ទខ្សែនេះតំណាងឲ្យទំហំនិងព្រៃកង់សំឡេង1វិនាទីដំបូងប្រតិកម្មមិនសូវច្បាស់ក្រោយមកសំឡេងសំយោគទើបលេចឡើងការពិត1វិនាទីដំបូងក្នុងស្ថានភាពគ្មានសំឡេងគួរតែរៀបស្មើបន្តិចទៀតក្រោយពេលខ្ញុំពង្រីក100ដងទើបដឹងមិនមែនគ្មានសំឡេងសោះទេស្ដាប់មើលទៅ មែនតា បញ្ជាក់ថានៅមានប្រភពសំឡេងទី2 មិនខុសទេសំឡេងបែបនេះនៅក្នុងការថតសំឡេងសុទ្ធតែមាន តាជាសំឡេងអីទៅ តាមវិសាលគមវិភាគប្រហែលជាសំឡេងលោហៈធាតុប៉ះគ្នាឬសំឡេងម៉ាស៊ីនភ្លេងនិងឧបករណ៍ភ្លេងមួយចំនួន តាច្បាស់ទេ បើចង់ឲ្យច្បាស់បន្តិចត្រូវផ្ញើសំឡេងនេះទៅ MIT ពួកគេមានឧបករណ៍អាចបញ្ជាក់តែត្រូវការពេលវេលា រំខានឯងហើយ ក្រៅពីសំឡេងនេះនៅប្រទេសខើអ្វីផ្សេងទេ ខ្ញុំសន្និដ្ឋានក្របបែកទាំងពីរប្រហែលធ្វើឡើងដោយជនបរទេសឬអនិកជនចិនដែលរៀនបន្ត ក្របបែកក៏អាចបែងចែកសញ្ជាតិដែរ លើកឧទាហរណ៍ភាសាអង់គ្លេសតង់សំឡេងជនជាតិអាមេរិកនិងអង់គ្លេសវេយ្យាករណ៍អត្ថន័យសិតតែខុសតិចតួចចំណែកក្របបែកក៏ដូចគ្នាដែរអ្នកឯកទេសដែលស៊ើបភេរវកម្មគឺពឹងលើភិនភាគតម្រង់ក្របបែក ក្របបែកពីនេះមានន័យពិសេសមែនទេ ក្របបែកពីនេះពិសេសខ្លាំងណាស់វារួមបញ្ចូលនៅវិធីសាស្ត្របំផ្ទុះដោយមជ្ឈុលប៉ូហ្គូនិងវិធីបំផ្ទុះដោយបញ្ឆេះអគ្គិសនីម៉ូដថ្មីការពិតក្របបែក 95% ឡើងលើសុទ្ធតែប្រើវិធីមួយយ៉ាងក្នុងនឹងតែវាប្រើពីរយ៉ាង
ម្យ៉ាងទៀតខ្សែរញ៉េរញ៉ៃណាស់ចង់ដោះគឺមានកម្រិតពិបាកថែមទាំងប្រើឧបករណ៍បារតដ៏ទំនើបមានប្រយោជន៍ស្អីឧបករណ៍បារតគឺការពារគ្រាប់បែកត្រូវរំកិលបើមានគេចង់រំកិលគ្រាប់បែកទឹកបារតនឹងហូរដំណើរការអគ្គិសនីគ្រាប់បែកនឹងផ្ទុះឡើងអញ្ចឹងបានគ្រាប់បែកទាំងពីរលើកមុនគឺដោះមិនបានទេគ្រាប់បែកពិសេសម្លឹងតាមមនុស្សបែបណាផលិតឡើងតាមខ្ញុំដឹងនៅឆ្នាំ2005អ្នកឯកទេសយោធាអូស្ត្រាលី Professor Rowan Howard ជាអ្នកផលិតធ្លាប់ធ្វើឲ្យវិស្វករអគ្គិសនីក្នុងស្រុកជាច្រើនពិគ្រោះយ៉ាងទូលំទូលាយចាប់ពីឆ្នាំ2005ឬក្រោយមកអ្នករៀនវិស្វករអគ្គិសនីនៅអូស្ត្រាលីសិតតែមានឱកាសចេះផលិតគ្រាប់បែកនេះអញនិយាយអញ្ចឹងថ្មីនេះពួកខ្ញុំក៏ជួបអ្នកជំនាញខាងនឹងដែរនៅពេលនេះគឺអាចបង្រួមពេលវេលាជួបអ្នកវិស្វកម្មអគ្គិសនីនៅអូស្ត្រាលីនៅក្នុងស្រុកវិញលោកឆឹងនៅឆ្នាំទី3លោករៀនវិស្វករអគ្គិសនីនៅស៊ីដនីមែនទេមែនហើយឆ្នាំ06ក្រោយពេលលោកមកហុងកុងវិញបានធ្វើអីខ្លះ How can I make the bomb? I have got injured during my tennis practice and I have broken my right arm. លោកប៉ូលីសអយុធធនណាស់មែនវិស្វករអគ្គិសនីនៅ ATU តែខ្ញុំតែងតែអត់ទៅរៀនតែខ្ញុំបែរជាទៅធ្វើការវានឹងត្រូវប្រឡងធ្លាក់ទៀតផងខ្ញុំថាក្របបែកសូម្បីនាឡិកាខ្ញុំមិនចេះជួសជុលផងខ្ញុំ3ឆ្នាំនៅ Melbourne ប្រឡងចប់ក៏មកហុងកុងវិញលោកសេសំទោសលោកមុនលោកក៏ព្រោះឧបត្ថម្ភលុយឲ្យឈិនជើឆាយក៏ត្រូវបានសួរនាំមិនក៏មិនរំលឹកថាធ្លាប់រៀនវិស្វកម្មអគ្គិសនីមែនហើយលោកមុនគ្រប់គ្នាបានសួរខ្ញុំមិនដឹងពីឯកសារផ្នែកនឹងការពិតទៅមានប្រយោជន៍ដល់គ្រប់គ្នាសោះមែនហើយលោករៀនខាងវិស្វកម្មអគ្គិសនីមិនក៏ទៅបង្ហាត់យូហ្គាអាជីពអីក៏មានអ្នកឆ្នាំដែរខ្ញុំគិតថាមិនមែនរៀនខាងណាថ្ងៃក្រោយដឹងតែធ្វើខាងនឹងទេដោយគ្រប់គ្នាចឹងពូកែស៊ើបក្តីមិនឡើងខ្ញុំគិតថាគ្រប់គ្នាពីមុនមិនមែនរៀនខាងចិត្តវិទ្យាព្រមអត់ទាន់ទេការពិតទៅការនោះគឺខ្ញុំចេះតែរើសជំនាញនឹងឲ្យរួចទេទោះខ្ញុំខ្លួនឯងគឺជួយចិត្តយូហ្គាថែមទាំងប្រឡងបានអាជ្ញាប័ណ្ណទៀតមកហុងកុងវិញសង្កេតឃើញថាវិស្វកម្មអគ្គិសនីការពិតទៅពិបាករកការងារធ្វើមិនសូវបានផលទេទោះទៅវិញយូហ្គាគឺពេញនិយមមាននិស្ស័យក៏ធ្វើអ្នកណែនាំសំខាន់ចំណុចក៏ល្អក្រនបើដែរនេះជាសម្លេងចេញពីសម្លេងសំយោគអេឡិចត្រូនិកកាលពីលឿនមុនឆ្លងកាត់ដុកទ័រ Campbell ប្រើឧបករណ៍ទំនើបលទ្ធផលក្រោយពេលពង្រីក 1000 ដងស្ដាប់មើលទៅភ្លេងនេះស្រទន់ស្រាលស្រាលភ្លេងនេះធ្លាប់ឮនៅឯណាចេះដឹកមុនមានមិត្តភក្តិម្នាក់ពេលហាត់យូហ្គានៅផ្ទះគឺចាក់ភ្លេងហ្នឹងភ្លេងយូហ្គាមិនខុសទេភ្លេងបែបនេះជាទូទៅពេលហាត់យូហ្គាគេតែងតែប្រើចិនបង្កប្រើការអវកាសនិងសម្លេងសំយោគបំណងមិនចង់ឲ្យបែកធ្លាយតម្រុយណាមួយយ៉ាងណាគេគួរតែជាមនុស្សប្រយ័ត្នតែមិនក៏ប្រហែលបែបនេះពេលទង្វើមនុស្សម្នាក់ខ្លាចចិត្តទម្លាប់រឿងជាច្រើនតែងភ្លេចខ្លួនឧទាហរណ៍អ្នកកាន់ព្រះពុទ្ធតែងចាក់ធម៌រយៈពេលយូរអ្នកកាន់សាសនាតែងចាក់កំណាព្យអ្នកចូលចិត្តយូហ្គាច្បាស់ជាចាក់ភ្លេងយូហ្គាហើយព្រោះបានខ្លាចជាផ្នែកមួយនៃការរស់នៅដូច្នេះទៅភ្លេចបើអញ្ចឹងជនបង្កគួរតែអ្នកខាងយូហ្គាឬមួយអ្នកបង្ហាត់យូហ្គាគឺហ៊ុងចឹងពីខ្ញុំយល់ថារូបរាងគេមិនដូចទេប៉ុន្តែបើមែនគេពិតជាខកគ្រប់គ្នាក្រៅពីយូហ្គាគេរៀនវិស្វកម្មអគ្គិសនីនៅអូស្ត្រាលីក្រៅពី5ឆ្នាំនិងឧបត្ថម្ភប្រាក់ឲ្យឈិនជើឆាយត្រូវមួយមុខគឺអាចចែកដនតែបើត្រូវ3មុខគួរតែមិនមែនចែកដនទេបងជូនីប្រេងកោបនេះគឺខ្ញុំខំពឹងពីមិត្តភ័ក្តិផ្ញើពីឥណ្ឌាមកមានប្រយោជន៍ស្ងប់អារម្មណ៍យប់នេះគឺបងអាចសាកបានតែកុំភ្លេចណាត្រូវបូបនឹងការហាត់យូហ្គាដែលខ្ញុំបង្ហាត់ផងអរគុណណាថ្លៃប្រមាណតម្លៃប្រមាណណាខ្ញុំដឹងថានឹងសួរអញ្ចឹងកុំគូសមអីធ្វើអញ្ចឹងមិនសមតែងតែបែបនេះសំខាន់បងជួយខ្ញុំរក្សាភាពស្អាតធ្វើជាហៅរស់ពួកជាងរាប់អានគ្នាមិនប្រកាន់ច្រើនដល់ម្លឹងទេម្នាក់នេះជាជនមកកប់ឬអត់មិនទាន់ដឹងទេតែច្បាស់ជាឃាតករថ្មីនេះបងដូចជារវល់ណាស់ខ្ញុំលើកថាលោកកៅតូចនឹងធ្វើការវះកាត់ដុំសាច់គូក្បាលតែបងជាលេខាលោកកៅធំគូតែមិនពាក់ព័ន្ធនឹងបងទេលោកក៏ដឹងដែរលោកកៅធំស្រឡាញ់កូនគាត់ណាស់គាត់បញ្ជាខ្ញុំធ្វើកិច្ចការឲ្យរួចមុនពេលលោកកៅតូចចូលពេទ្យឲ្យគាត់មានពេលកាន់តែច្រើនកំដរលោកកៅតូចដូច្នេះទើបធ្វើឲ្យខ្ញុំរវល់ខ្លាំងអញ្ចឹងសលោកកៅតូចថ្ងៃណាចូលពេទ្យស្អែកចូលពេទ្យហើយគេចូលពេទ្យពួកយើងធូរស្រាលហើយ
ផ្លូវនេះបត់ចូលមានតែផ្លូវមួយទេគឺមន្ទីរពេទ្យយិនស៊ីងនោះជាឡានរបស់គេម៉ាស៊ីននឹងមកពេលធ្វើទៅបើមិនសួរសុកទុកគឺញ៉ែស្រីនៅពេលនេះពួកយើងធ្វើតាមដានគេ2 3ថ្ងៃគ្មានតម្រុយចាំក្នុងឡានទេតាមដានហួរជាពេញ2 3ថ្ងៃគេរស់នៅមានរបៀបខ្លាំងណាស់រាល់ថ្ងៃគេតែងតែទៅបង្ហាត់យូហ្គាពេលចេញពីបង្ហាត់ក៏ទៅហាងបាយញ៉ាំបាយពេលខ្លះទៅហាងគ្រឿងក្រអូបទិញអីវ៉ាន់មិនមានមិត្តស្រីទេមានម្ដងគត់ឃើញគេញ៉ាយស្រីនៅហាងបាយមិនសមគេទៅមន្ទីរពេទ្យឈិនស៊ីងប្រហែលជួយស៊ឺសុកទុកអ្នកជំងឺមួយផ្លែតហើយក៏បានចាក់ចេញគ្មានអ្វីពិសេសទេស្រីមិនស្រួលខាងនេះយ៉ាងម៉េចដែរខ្ញុំឆែកមើលប្រវត្តិគេមានបំប្រាំនៅអូស្ត្រាលីរីឯប្រវត្តិហួងពេញហាងឪពុកគេមិនធម្មតានោះទេពេលមុនគេជានាយកក្រុមហ៊ុនធិនខុនក្រោយមកបាត់បង់អំណាចព្រោះដណ្ដើមសិទ្ធិត្រូវគេទាត់ចេញពីក្រុមប្រឹក្សាភិបាលរីឯលោកកៅធំជាក្រុមប្រឹក្សាម្នាក់ជាអ្នកដកតំណែងគេមូលហេតុគឺគេជាប់ពាក់ព័ន្ធយកលុយរួមត្រូវ ICC ស៊ើបចុងក្រោយព្យួរក៏សម្លាប់ខ្លួនប្រពន្ធគេព្រោះរងការប្រហារមិនបានបេះដូងរើឡើងចុងក្រោយស្លាប់បាត់រឿងនឹងខ្ញុំក៏បានឮដែរដូចជាឮថាលោកកៅធំនិងហួងពេញហឹងពីមុននៅដីគោកជាមិត្តល្អខំតស៊ូជាមួយគ្នាបង្កើតស្នាដៃតែស្ដាយណាស់រួមទុកបានតែរួមសុកមិនបានថែមទាំងលេចឮថារឿងទាំងមូលគឺលោកកៅធំរៀបកាឡាធ្វើស៊ីបំណងលៀបយកចំណែករបស់ហួងពេញហឹងពីតគ្នាពិតឬអត់មិនដឹងទេតែលោកកៅធំខ្លាចទៅជឿអ្នកមានជីការពិតណាមិនថាពីតគ្នារត់ទេតែហួងពេញហឹងត្រូវគេទាត់ចេញពីក្រុមប្រឹក្សាជាការពិតហួងចឹងពេញគ្មានហេតុផលមិនដឹងទេមិនក៏ជួយបង្ហាត់យូការដល់គេលោកសើប្រទះឃើញថ្មីហួងចើពេញកាលពីឆ្នាំ2006ពេលរៀននៅអូស្ត្រាលីសាកបំផ្ទុះគ្រាប់បែកនៅលើវាខ្សាច់ត្រូវប៉ូលីសចាប់ខ្លួនដឹងថារំខានសន្តិសុខរួមដូច្នេះគេមានប្រវត្តិចេះធ្វើគ្រាប់បែកត្រូវមួយមុខទៀតហើយមើលទៅគួរដើមមិនខុសទេលោកកៅធំលោកកៅតូចវះកាន់ហើយណាស់7 8ម៉ោងមិនអញ្ចឹងទៅសម្រាប់នៅផ្ទះសិនទៅមានដំណឹងអីចាំខ្ញុំប្រាប់លោកយើងពិតជាហត់នឿយណាស់តែពេលនេះមិនក៏អាចគេងលក់កើតលោកកៅធំទូរស័ព្ទរស់ហើយមិនក៏មានអ្នកស្គាល់លេខយើងអញ្ចឹងអាឡូលោកកៅចៃធឿនមែនទេនឹងហើយអ្នកណានឹងកុំខ្វល់ថាខ្ញុំជឿអ្នកណាដើរត្រឹមឋាននៅលើពេដានចន្ទទី6នៃអាគីអេពេទ្យស៊ីងជិនមានគ្រាប់បែកទៅបានហើយគ្រាប់បែកចង់និយាយពីអីខ្ញុំនិយាយឲ្យច្បាស់បន្ទាប់ពីវះកាត់លោកកៅតូចកូនសម្លាញ់របស់លោកចន្ទទី7ខាងក្រោមចន្ទទី6មានគ្រាប់បែកអនុភាពខ្លាំងណាស់នៅលើពេដានពីមកកន្លះទៀតនឹងទូជិះឯងនិយាយយើងត្រូវជឿបើមិនចង់គ្មានកូនហើយសពសាមើលទៅគ្រាប់បែកពីគ្រាប់ដែលបាល់ពេញក្រុងនៅខេត្តនេះសូម្បីតែជំនាញខាងអាវុធក៏មិនអាចដោះបានដែរលោកគ្រាន់តែជឹកមិនមានឯងប៉ុណ្ណោះអញ្ចឹងឯងចង់យ៉ាងម៉េចចង់រកស៊ីធំជាមួយលោក1000លានចាញ់តិចជីវិតកូន1000លានលោកនៅមានពេល2ម៉ោងកន្លះពេលលោកចូលកងរកស៊ីខ្ញុំនឹងយ៉ាងនេះកងតើលោកចង់ដឹងពីអសោះគ្មាននរណាយកប្រវាយបាត់ចាំខ្ញុំទៅលោកទៀតចាំរៀបចំលុយឲ្យលឿនទៅលោកកៅធំមិនអីទេពីអ្នកឯងចូលមកលោកកៅរកខ្ញុំមិនទាន់មានការអ្វីដែរលោកប្រធានខ្ញុំចង់សួរថាផ្លាស់កូនប្រុសខ្ញុំទៅកន្លែងវះកាត់ផ្សេងបានដែរទេលោកកៅការវះកាត់គឺចាប់ផ្ដើមហើយមិនអាចឈប់បាននោះទេណាមួយឧបករណ៍ដែលត្រូវការមានតែមន្ទីរពេទ្យខ្ញុំទេដែលមានបើហ៊ានតែបន្ថយផ្អាកការវះកាត់នឹងគ្រោះថ្នាក់ដល់ជីវិតអ្នកជំងឺដូច្នេះការវះកាត់ត្រូវតែបន្តទៀតលោកកៅមានបញ្ហាអ្វីទេគ្មានទេខ្ញុំគ្រាន់តែសួរប្រហែលជាលោកព្រួយជ្រួពេកហើយកុំបារម្ភអីពួកខ្ញុំច្បាស់ជាប្រឹងប្រែងអស់ពីលទ្ធភាពជួយកូនលោកលីហើយអរគុណ
លោកកៅពេលនេះគិតយ៉ាងម៉េចទៅវះកាត់ក៏ឈប់មិនបានដូរពេទ្យក៏ដូរមិនបានម៉េចត្រៀមលុយរួចហើយនៅខ្ញុំប្រាប់នាយកខាងហិរញ្ញវត្ថុហើយពួកគេកំពុងតែរៀបចំ1000លានមិនមែនតិចទេធនាគារត្រូវការពេលរៀបចំយើងឡើយនិយាយការពិតណាបាត់ខ្ញុំដឹងថាលោកមិនមែនជាជាមួយស្មោះត្រង់តែលោកក៏មានកូនប្រុសតែម្នាក់គត់មើលទៅលោកមិនហ៊ានលីល្បាច់ទេពេលលោកចូលកងហើយសញ្ញោមកខ្ញុំផងប៉ុណ្ណឹងចុះគាត់ធ្វើទៅ Yes sir ខាងអក្រិតកម្មមិនក៏យូរម្លេះទើបបើកទ្វារនៅបន្ទប់ទឹកលោកប៉ូលីសមានការអ្វីដែរទៅលោកហ៊ុនចឹងពីងពេលនេះលោកសង្ស័យពាក់ព័ន្ធនឹងគ្រាប់បែកពីករណីនេះជាការឆៃឆេពួកខ្ញុំត្រូវការជប់ផ្ទះលោកឆៃឆេអត់បញ្ហាទេឆៃច្បាស់ជាល្អមិនចាំបាច់ទៅប៉ោះក៏បានដែរអ្នកទាំងអស់គ្នាចូលមកផ្ទះរៀងចង្អៀតហើយបន្ទប់231ខាងនេះគឺផ្ទះបាយស្អីក៏ឃើញដែរមិនចាំបាច់លោកណែនាំទេពួកខ្ញុំចេះមើលខ្លួនឯងលោកឈរនៅស្ងៀមទៅបានហើយចែកគ្នាធ្វើការ Yes sir លោកប៉ូលីសខ្ញុំឈឺពួនណាស់សូមលេបថ្នាំបានទេបានលោកសើមិនអីទេអាពិនហើយឡានពេទ្យអាចារ្យសូមជំនួយ Yes sir នៅស្ងៀមរបួសតែប៉ុណ្ណោះមិនស្លាប់ទេ1000លានលោកត្រូវការខ្ញុំត្រៀមរួចហើយ5នាទីទៀតដាក់ចូលកងលោកអាឡូស្ដាប់ឮហើយនៅអាឡូបាទដាំឮថាចាប់បានជនដែលដាក់គ្រាប់បែកនោះហើយអាចដោះគ្រាប់បែកជាបន្ទាន់បានដែរទេជនបង្កត្រូវគ្រាប់ពេលនេះបញ្ជូនគេទៅពេទ្យតែបិទមិនគ្រោះថ្នាក់ដល់ជីវិតតែពេលនេះសួរចម្លើយគេមិនបានអញ្ចឹងធ្វើម៉េចកូនប្រុសខ្ញុំមិនអាចផ្លាស់ទីបានគ្រាប់បែកចិត្តផ្ទុះហើយពេលនេះទើបថាគ្មានវិធីដឹងអញ្ចឹងខ្ញុំឲ្យលុយគេល្អជាងមិនដឹងថាប៉ូលីសពួកនាងធ្វើការយ៉ាងម៉េចទេលោកកែងស្ងប់អារម្មណ៍សិនទៅអ្នកឯកទេសខាងអាវុធចាប់ផ្ដើមធ្វើការហើយលោកទៅសម្រាប់សិនទៅបើមានដំណឹងពួកខ្ញុំនឹងប្រាប់លោកភ្លាមមិនបាច់បារម្ភទេមិនចាំបាច់បារម្ភស្អីគ្រាប់បែក2ដងលើកមុនដោះមិនបានចោលនោះថាក្រៅពីគេគ្មាននរណាអាចដោះបានទេកូនខ្ញុំមានរឿងអីពួកនាងមានរឿងជាមួយខ្ញុំហើយអាគារ A មនុស្សមួយចំនួនធំចម្លៀសចេញអស់ហើយអ្នកជំងឺក៏រើចេញមកអាគារ B ដែរនៅសល់ក្រុមពេទ្យមួយចំនួនតូចចាក់ចេញជាបន្តបន្ទាប់ចុះបន្ទប់វះកាត់ជាន់ទី7អ្នកអាចចាក់ចេញបានប្រាប់អស់ហើយពេលនេះមានតែគ្រូពេទ្យជំនួយការនិងអ្នកវះកាត់បន្តត្បិតតែពួកគេស្ម័គ្រចិត្តនៅតែដោះគ្រាប់បែកមិនបានខ្ញុំនឹងធ្វើតាមបញ្ជាម្ដាមឲ្យពួកគេចាក់ចេញនៅមុន15នាទីអ្នកឯកទេសថាគ្រាប់បែកលើកនេះពិបាកណាស់មិនប្រកាសថាអាចដោះបានក្នុងពេលកំណត់ទេពេលនេះខ្ញុំសង្ឃឹមតែមួយគត់គឺជនបង្កដឹងខ្លួនអាចសួរនាំឲ្យគេប្រាំងលោកសើលោកសើដឹងខ្លួនហើយ
ដឹងខ្លួនយូរហើយតែសួរមិនឆ្លើយទេលោកហ៊ុនចឹងពីងពលិរកឃើញសម្ភារៈជាច្រើនសម្រាប់ផលិតគ្រាប់បែកនៅក្នុងផ្ទះលោកមានផុសតាំងគ្រប់គ្រាន់មកចាត់ថាលោកជាប់ពាក់ព័ន្ធនឹងករណីគ្រាប់បែកពីករណីលោកមុនថែមទាំងលាក់អាវុធវាប្រហារប៉ូលីសបបនឹងរឿងក្តីដាក់គ្រាប់បែកចាប់ចម្រិតខ្ញុំគិតថាជាប់គុកយ៉ាងហោចណាស់ក៏40 ឆ្នាំដែរតែបើលោកសហការជាមួយប៉ូលីសប្រាប់ពិធីដោះគ្រាប់បែកលើកនេះខ្ញុំអាចសំចៅក្រុមសម្រាប់ទួយលោកបានមែនទេខ្ញុំហ៊ានធានាបានឡនគ្រាប់បែកនោះត្បិតស្មុកស្មាញឲ្យតែសន្មត់បន្តិចគឺអាចដោះបានពេលដល់គម្របវារួចនឹងឃើញទម្រង់នៅខាងក្នុងនោះគឺមានខ្សែច្រើនណាស់តែគ្រាន់តែបិទបាំងទេសំខាន់ឧបករណ៍បំផ្ទុះគឺមានតែខ្សែក្រហមនិងសឲ្យតែកាត់ខុសក្នុងចំណោមពីរនោះគ្រាប់បែកនឹងមិនផ្ទុះអញ្ចឹងគូកាត់ខ្សែក្រហមឬសខ្សែសនៅជប់សិនគឺក្រហមអត់ទេខ្ញុំគិតមួយសិនហើយខ្ញុំស្រាប់តែគិតមិនច្បាស់ទេគូកាត់ខ្សែណាទៅឯលេល្បិចស្អីគ្រាប់បែកឯជាអ្នកធ្វើមិនបានជាឯចាំខុសតាមដែលខ្ញុំអាចចាំបានតែមិនដឹងថាមូលហេតុមកពីវាកាត់អត់ទេដូច្នេះក៏ស្រាប់តែភ្លេចអស់ទៅនឹងណាពួកយើងគ្មានពេលអីទៀតទេសូមលោកគិតឲ្យច្បាស់ទៅការពិតទៅគឺមានវិធីមួយទៀតអាចប្រាប់អ្នកឯកទេសដោះគ្រាប់បែករំកិលគ្រាប់បែកនោះហើយបន្តមកគឺជោគទៅបំទុះនៅកន្លែងផ្សេងបានក្រែងមានបំពាក់បារតរំកិលមិនបានទេមិនខុសទេឧបករណ៍បារតទូទៅគឺសុទ្ធតែអញ្ចឹងតែខ្ញុំរចនាឡើងខុសឧបករណ៍បារតគឺអាចដោះបានដោះបែបណាវិធីស្មុគស្មាញណាស់មិនមែន2-3ម៉ាត់អាចប្រាប់លោកបានទេមិនចឹងទេលោកទេទៅរកអ្នកឯកទេសរួចហើយចាំខ្ញុំនិយាយទូរស័ព្ទជាមួយគេបើអញ្ចឹងទៅអ្នកឯកទេសដល់ក្របចេះសាឈប់សិនតាមខ្ញុំដឹងឧបករណ៍បារតមិនអាចដោះបានទាំងអស់ទេបើខ្សែមួយត្រូវបានបិទខ្សែមួយទៀតនឹងដំណើរការភ្លាមហេតុផលដោយភ្លើងស្តុបអញ្ចឹងបើប្រព័ន្ធអ៊ីនធឺណិតមានបញ្ហាឲ្យតែចង្គៀងមួយក្នុងនោះមានពណ៌បៃតងចង្គៀងផ្សេងទៀតមិនអាចភ្លឺពណ៌បៃតងទេឧបករណ៍ក៏ដូចគ្នាដែរដូច្នេះក្នុងស្ថានភាពណាក៏ដោយត្រូវរក្សាលំនឹងលោកថាអាចដោះបានគឺកុហកសុទ្ធសាធគ្រាន់បើអាចធ្វើលោកដឹងមែនខ្ញុំខុសគ្រប់គ្នាជីវិតកូនបំផ្លាញនោះជាជីវិតប៉ាម៉ាក់ខ្ញុំមិនមែនជាជីវិតទេពេលនេះខ្ញុំធ្លាក់ក្នុងដៃពួកឯងទៅហើយជាប់គុក30ទៅ40ឆ្នាំមិនខុសអីនៅពេលនេះទេខ្ញុំលែងខ្វល់ហើយខ្ញុំចង់ឲ្យកូនបំផ្លាញនោះស្លាប់មុនធ្វើឲ្យកៅចៅធានគ្មានកូនជូនដំណើរម៉ាដាមសុំទោសពួកខ្ញុំប្រឹងអំពីលទ្ធភាពហើយតែជនបកមិនព្រមសហការទេស្អីក៏គេមិនព្រមនិយាយដែរគេជាបងបែងដានគ្មានពីណាពិតទេកុំតែបាន Professor ឆ្លាតក៏មិនគឺចាញ់កលគេអ្នកឯកទេសខាងអាវុធថាគ្មានទំនុកចិនខ្ញុំស្មានតែខាងពួកលោកអាចជួយបានយ៉ាប់មែនម៉ាដាមអ្នកឯកទេសដោះគ្រាប់បានដោះសម្បកគ្រាប់បែកអស់ហើយក៏បានស្រាវជ្រាវទម្រង់គ្រាប់បែកនោះដែរដឹងថាមានខ្សែ2ជាកន្លឹះដោះគ្រាប់បែកនោះតែពួកយើងមិនច្បាស់ថាខ្សែក្រហមឬក៏ខ្សែសដូច្នេះមិនហ៊ានសាកទេម៉ាដាមគឺថាអញ្ចឹងជនបកក៏ថាអញ្ចឹងដែរតែពួកយើងមិនប្រកាសថាពិតឬមួយក៏អត់ទេសម្ដីគេមិនប្រកាសថាខុសទាំងស្រុងនោះទេបើពេលនេះពួកយើងគ្មានវិធីមានតែបន្តតាមសួរគេទៀតចាំមើលអាចដឹងក្រហមសឬអត់ Yes ម៉ាដាមអញ្ចឹងឱកាសតែពាក់កណ្ដាល1/2បើបន្ថយខុសនោះប៉ូលីសត្រូវទទួលខុសត្រូវណាទោះមិនបន្ថយលោកកៅតូចក៏រើចេញមិនបានគ្រោះថ្នាក់ជាងលៀបដូចគ្នាដល់ពេលនោះលោកកៅធំច្បាស់ជាប្តឹងមិនដឹងមានវិធីអីអាចធ្វើជនបង្កនិយាយការពិតណោះប្រហែលខ្ញុំសារវិធីមួយបានចម្លើយដោយប្រយោលបាននេះថាម៉េចគឺបានចម្លើយពីប្រតិកម្មរាងកាយរបស់គេដោយម៉ាស៊ីនតេស្តពាក្យកុហកមើលសម្ពាធឈាមនិងចង្វាក់បេះដូងវិនិច្ឆ័យគេកុហកឬអត់បោកស្រាយច្បាស់បន្តិចបានទេមនុស្សម្នាក់ក្នុងសភាពនិយាយការពិតសម្ពាធឈាមនិងចង្វាក់បេះដូងស្ថិតក្នុងព្រៃកង់ធម្មតាផ្ទុយទៅវិញប្រសិនបើគេនិយាយកុហកព្រោះត្រូវនឹកគិតកុហកយ៉ាងម៉េចធ្វើម៉េចឲ្យគេជឿខួរក្បាលខាងឆ្វេងនឹងស្ថិតក្នុងសភាពញាប់ញ័រខណៈនោះចង្វាក់បេះដូងដង្ហើមនិងសម្ពាធឈាមសុទ្ធតែមានព្រៃកង់រាងខ្ពស់នេះបានន័យថាដាក់ monitor ពោះនៅក្បែរគ្រែហូចចឹងពេញអាចមើលដឹងប្រែប្រួលសម្ពាធឈាមនិងចង្វាក់បេះដូងគេសភាពប្រែប្រួលស្មើនឹងម៉ាស៊ីនតេស្តមិនខុសទេដូច្នេះតមកទៀតពួកយើងមានតិចនិចសួរសំណួរជាចង្កោមនឹងតាមដានភាពប្រែប្រួលសម្ពាធឈាមនិងចង្វាក់បេះដូងគ្រប់ពេលឆ្លើយនិងអាចវិនិច្ឆ័យថាគេនិយាយពិតឬអត់ប្រហែលជាអាចសាកចិត្តដឹងគួរតែកាត់ខ្សែមួយណាអើយតិចនិចខ្ពស់ណាស់បញ្ហាសួររបៀបម៉េចផ្នែកនឹងខ្ញុំអាចជួយគ្រប់គ្នាបានតែខ្ញុំត្រូវដឹងព័ត៌មានលម្អិតជនបង្កស្រីមិនស្រួចនាងជួយឃើញយេសាចាំមិនលោកលី
ចង់ដូរវេនសួរខ្ញុំដោះក្របបែកបែបណាសួរទៀតក៏លោកមិនឆ្លើយដែរសួរសំណួរជាមូលដ្ឋានដើម្បីធ្វើរបាយការណ៍សួរមកចោះបើខ្ញុំចង់ឆ្លើយខ្ញុំច្បាស់ជាឆ្លើយលោករៀននៅអូស្ត្រាលីរៀនផ្នែកវិស្វកម្មអគ្គិសនីទេមានរៀនទាំងអេឡិចត្រូនិកឬកុំព្យូទ័រទេបាទខ្ញុំរៀនតែវិស្វកម្មអគ្គិសនីទេផ្នែកផ្សេងទៀតខ្ញុំគ្រាន់តែពាក់ព័ន្ធតិចតួចប៉ុណ្ណោះលោករៀនចប់មហាវិទ្យាល័យធ្វើការផងរៀនផងមែនទេធ្វើការផងអាហារូបករណ៍ខ្ញុំស្នើសុំគេអនុម័តទាំងអស់គ្រាន់តែខ្ញុំសប្បាយចិត្តគ្រាន់ឲ្យខ្ញុំប្រើមិនពិបាកទេចាំបាច់ធ្វើការដែរលោកធ្លាប់បំទុះក្របបែកនៅវាលខ្សាច់សារលបងក្របបែកដែលលោកផលិតត្រូវបានពលីនៅតំបន់ហាមឃាត់មានទូរំខានសន្តិសុខរួមធ្លាប់មានរឿងក្តីតាមមែនដែរទេមែនក្របបែកខ្ញុំធ្វើគឺខ្លាំងណាស់បើមិនទៅទីនោះសារលបងតើឲ្យសារលបងណែណាលោកប៉ូលីសមិនក៏សួរសំណួរដែលពួកលោកស៊ើបដឹងហើយទំនេរពេកមែនទេឃើញមិនក៏អញ្ចឹងស្មានមិនដល់ថាអារម្មណ៍គេអាចឃុំគ្រងបានល្អណាស់ពេលកុហកនៅតែអាចនឹងធឹងគ្មានប្រតិកម្មចង្វាក់បេះដូងដង្ហើមនិងសម្ពាធឈាមមិនខុសគ្នានៅពេលដែលនិយាយការពិតទេផ្ទុយទៅវិញពេលនិយាយការពិតធ្វើឲ្យមានប្រតិកម្មខុសប្លែកមែនហើយគេថាខ្លួនមិនបានធ្វើការគឺខកច្បាស់ណាស់តែចង្វាក់បេះដូងគេប្រតិកម្មចេញមកនឹងធឹងតែពេលសួរគេមានបំទុះក្របបែកនៅវាលខ្សាច់ឬអត់គេឆ្លើយការពិតចង្វាក់បេះដូងរបស់គេលូតញាប់ហើយសម្ពាធឈាមក៏ឡើងខ្ពស់ដែរប្រហែលជាគេហាត់យូហ្គាយូរឆ្នាំដូច្នេះអាចឃុំគ្រងអារម្មណ៍បានយ៉ាងងាយសូម្បីសរសៃប្រសាទក៏អាចប្រើគំនិតឃុំគ្រងបានដែរដូច្នេះវិធីនេះគ្មានប្រយោជន៍ចំពោះគេទេ直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得